Bà chú sẽ ông bốn ở phía bạn anh nhưng mà bông riêngពីរបៀបធ្វើ YouTube ដំបូងសម្រាប់បងប្អូនដែលធ្វើ YouTube ដំបូងគួរតែកុំធ្វើវីដេអូ original ព្រោះវីដេអូ original គេអត់សូវចូលមើលទេអញ្ចឹងយើងគួរតែចាប់ផ្ដើមធ្វើ short video post សិនទៅយើងធ្វើសម្រាប់ channel ថ្មីមកយើង post short ក្នុងមួយថ្ងៃយើង post 10វីដេអូរាល់ថ្ងៃចាំមើលបងប្អូនចាំមើល subscribe វាឡើងក្នុងមួយថ្ងៃឡើងមែនតើបើបងប្អូនមិនជឿសាកមើលព្រោះខ្ញុំធ្លាប់ធ្វើឃើញបានផលមែនក្នុងមួយថ្ងៃខ្ញុំដាក់10វីដេអូ post ចឹងទៅឃើញ subscribe ឡើងក្រើតមកអញ្ចឹងយើងមិនបាច់ต้องខ្វល់ពីវីដេអូ original អីយើងបុក post យក subscribe ទៅសិនអស់ subscribe យើងឡើងដល់គ្រប់ 1k អីហើយចាំយើងដូរមកធ្វើជាវីដេអូ original វិញហើយពេលដែលយើងឡើង subscribe ច្រើនហើយយើង post វីដេអូទៅវាងាយនឹងរែងតែបើសិនជាយើងឲ្យ subscriber ច្រើនទេយើង post ទៅមិនងាយនឹងរែងទេវីដេអូយើងអញ្ចឹងយើង post វាបាន design បាន subscribe ច្រើន 2k ទៅ 3k ទៅពេលយើងធ្វើវីដេអូ original post គេមើលច្រើនអញ្ចឹងពេលដែលធ្វើវីដេអូ original ហើយវារែងតាមក្រោយអញ្ចឹងយើងអាចនឹងងាយនឹងចាប់គ្រប់ម៉ោងពេលដែលគ្រប់ម៉ោងយើងអាចស្នើទៅ approve ហើយ channel ហ្នឹងក៏ផ្ទុះដែរអញ្ចឹងតើយើងទៅមើលបងប្អូនគ្នាពីរបៀប post វីដេអូ short យើង post ម្ដង10វីដេអូក្នុងម្ដងអញ្ចឹងទៅវីដេអូហ្នឹងតែមួយ play ទេតែ1ម៉ោងចាំមើលឡើងដល់ view ឡើង k មកបើបងប្អូនជឿសាកលើមើលសាកធានាឲ្យមកអេមបាទទៅមើលពីរបៀប post វីដេអូរបស់គ្នាតោះយើងចូលមកកាន់ YouTube យើងមកតើមកយើងចូលមើល channel របស់យើងយើង post វីដេអូយើងចូលនេះមកចូលឡើងនេះបង្កើតវីដេអូខ្លីមកទៅចូលឡើងនេះមកនេះយើង post នេះមួយមក2 3រកគ្រប់10មកចូលមកឡើងនេះមកចុចតើនេះសេមកសេបែបនោះមក copy វាទុកប៉ុណ្ណឹងឈ្មោះវារែកវារីកឡានេះអានេះខ្ញុំតិចមកហោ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 
Hold it all. Tí tiền. Chết này gì ạ? Em lên. Mũi nó vào ta rồi. Cầm pung rong chăm. Nó camera video.